บาลีไอ้บันเตชื่อบันเตชื่อบาลีไอ้บันเตชื่อบาลีสบาลีปีบันเตชื่อโชคไรน่าเชื่อมากรดยมาเนี่ยบันเตชื่อในคราโนปาเชิงดาเชื่อกันยำบาลีไอ้ปัญญาปัญญาปัญญาบาลีไอ้ปัญญาปัญญาลองบาลีไอ้ปัญญาตรังจอมในเทศนาโอ้รอเมนเทนมาปันเตชื่อบ้าซีสวันนอลบาตาไฮโจกันยามาเตชื่อมาเวกร้อยมาลีกไอ้ปัญญาอายุโจสเวบอกคณีเนาะฮะบอกคณีเนาะบาลีสวาปีเตเชอร์แบบตูปีตูโซนบอลเตเชอร์มาโจธนาฉลองอัดฉลองเตมาลีเดมีสมาร์ทรันลังบอกเนาะว้าวโจกบาลและเทศนากรายดึกพลึบฟีสมาร์ทรันมาโจธนาปัญญาบาลีไอ้บอลเตเชอร์บอลเตเชอร์ทุ่งนุ่นบาลีสิบันเลือกเชนปีบันเทเชอร์ปริมาเยี่ยงแบบบันทุกปีต้นสนโดบันเทเชอร์มาเชนกลายได้แฮปปี้สมัตราปเชอร์ยำบาปัญญาปัญญาปัญญาตูนแบงโอ้ยยบาแจนตุงอย่างไม่เช่มาอ้อเซอร์คนนี้มาโจโย่ตอนเต้ปริมาเยี่ยงโจโย่ตอนเต้ลายสิบาปีบอนเตเชอร์มาเตะฟุเลตินไฮเปรมัดยิงแบบเตะฟุเลตินไฮเตเชอร์สิบาปีสมาราบเชอร์กันยามรอเมนเทนเตเชอร์บาลายเอาไปเนี่ยปัญญาในช่วงการสมัยพันวิญญ์บาลีเอาบอนเตเชอร์โอ้เชนครายฟุเลหรืออาร์ตอเมริกันบาเชนครายวิปปี้สมาราเตเตียฟเลดไฮโอโจธนาว้าวสมัตนอลบอบาบอสีบาตาไฮบานอลบาลสิบาเตโจธนาลอมเอนเทนบ่าบาลนี่ลืออ้อยบอนเตชื่อชัวบังบาตาไฮบอนเตชื่อไอยาสิบาทเต้ฮาฮาวโจธนาปัญญาลึกไอ้ปัญญาปัญญาสายตรังว่าเจงกระไรได้ไอ้ว่าปัญญาสิบาทเต้เจงกระไรบัดไอ้บัดสมาราบัดสิบาโอ้โหชนทุนบ้านในลึกไอ้สมาราในเป่าโจเปล่าบ้าโจเปล่าปฏิเชื่อมกระไรในเปรียบมาปีสมาราเราเอาเมนเทนบ้านในเรือบอลเตี้ยเชื่อโอ้โหมามากรอมกรอมดังแต่ช้อมไม่ไปมันนะบ้าสบายปีบอลเตี้ยเชื่อเชิงกระไรว่าเชิงกระไรบาดหายบอลเตี้ยเชื่อว่าช้อมว่าช้อมเอามาบ้าเอาเสือนะสบายเตี้ยใส่ตรังมาโจกันยังปัญญาบาลีบันทีชื่อบันทีชื่อโอ้ยโยมาเซ็กนี่ไว้ไอ้ปริมาณมาสำหรับซีดีปีนี่เสือว่าโอ้ยโยรอเมนเทนบาลีบอกไอ้ช่วยช่วยไว้อัดเจนตีช่วยไว้อัดเจนตีบาลีสบาลีเจนปีบันทีชื่อปริมาณบันตีชื่อโจธนาอัดนาทีโจธนาอัดนาทีบาสมาดมีบายอดบันตีดมีชุ่มมวยมันสกอร์เลยบ
ឥឡូវស្វាលើកចេញពីបន្ទាឈើចេញក្រៅខ្សែត្រង់មកក្រុមនេះបាទពីសមការបាជោធ្នល់ល្អមែនទែនបានលីលឿបន្ទាឈើបន្ទាឈើនេះជាប់ម៉ាំងណែនវាយខ្សែត្រង់អត់ចេញម៉ាំងទេបន្ទាឈើបាក់បត់ខ្សែត្រង់មកក្រុមនេះបានសេបាទៅហើយនៅជួរថ្នាក់បញ្ញាបានលឿបន្ទាឈើបន្ទាឈើបាទបែកបាំងទៅហើយបាទបែកបាំងទៅហើយប្រិមិត្តណាបាទឫសារខ្ញុំមើលបន្ទូអត់ច្បាស់ប្រិមិត្តណាបាទសូមមើលបន្ទូអស់គ្នាបាទជួយមើលបន្ទូទាំងអស់គ្នាទូម៉ានខ្ញុំស៊ូមទៅបាទមើលអត់ច្បាស់នេះបងប្អូនណាបាទច្បាស់អត់បងប្អូនណាច្បាស់អត់បាទស៊ូមមើលបន្ទូមើលច្បាស់អត់ប្រិមិត្តយើងបាទបងប្រិមត្តខ្ញុំប្រកាសជាខមមិនថាច្បាស់ហើយបន្ទូនេះតែខ្ញុំមើលលេអត់ឃើញទេមើលតែលើមើលតែឃើញអ្នកនៅមុខវ៉ាវចូលធ្នោនេះផ្ើងបាត់ទៅហើយចូលធ្នោអត់នៅទេសវិវទាជឿមកលឿនណាស់បាទបន្ទូឡើង4ស្មើបងប្អូន4ស្មើបាទឡើងស្វាលើពីបន្ទាឈើកន្លែងណាឆេមកក្រុមនេះវ៉ាវអោយយកបានបានលឿបន្ទាឈើបន្ទាឈើជាប់បាំងបាត់ទៅហើយចូលកញ្ចប់មាត់អីមិញមកពីសម្បាពីទេឈើបើចូលកញ្ចប់មាត់សមរាមកអត់ចាប់ហើយសមរាគាត់អាចចូលឯណាបងចូលគល់កមែនកញ្ចប់មាត់ចកាបាទចូលចកាមកកញ្ចប់មាត់ហើយប្រិមត្តយើងបាទបាទប៉ុន្តែអត់ចាប់បាទអត់ចាប់អូយសវិសវិដល់ហើយបាយបន្ទូ4ស្មើសេវ៉ាទៅហើយចូលត្រាប់បញ្ញាអាយយវ៉ាវបាឆ្លាំងមកលឿនជាងបាឆ្លាំងលឿនណាបាឡៃសេវ៉ាលើកចេញពីបាបនទាឈើបនទាឈើមកចេញក្រៃបាឡៃសេវ៉ាទៅហើយបាចូលត្រាប់បញ្ញាបាលើកឲ្យបញ្ញាបញ្ញាបែកបាំងចេញក្រៃទៅហើយអូហូយដាច់សណាញ់ឡោហើយបាទដាច់សណាញ់ហើយដាច់មួយពីរបាទសណាញ់ឡើងសេវាពីរសមត្ថរាអើយមកវិញបនទីឈើជួយបញ្ញាធ្នោបញ្ចូលល្អណាស់បាទនេះលើកឲ្យសមត្ថរាបោះទៅក្រៅយ៉ាផុតអត់ផុតដៃទេឆ្លាំងបាទបនទីឈើបោះនេះអត់ផុតដៃបាទភីលេបាទអត់ភីលេទេបាទអត់ភីលេទេអាពេស្មាត់រាទៅចេញក្រៅបាទទៅចេញក្រៅសេវាពីបនទីជើបើចូលថ្នាក់ឆ្វេងបាទលឺឲ្យឆ្វេងឆ្វេងបោះអត់ឆ្លងទេបានសេវាពីបន្ទាឈើមកចូលថ្នាក់បាននេះអាយ៉ាស្មាត់រាប្រែកោដៃបើសវេបានពីបន្ទាឈើបានលឺឲ្យបន្ទាឈើបន្ទាឈើបែកបាំងចេញក្រៅឬក៏យ៉ាងណាវិញមិញបាទបែកបាំងចេញក្រៅអត់ទេជាប់ហ៎ចេញក្រៅបើបែកបាំងចេញក្រៅបាទស្វាលឺចេញពីបន្ទាឈើប្រិមិត្តយើងបាទបន្ទាឈើមកចេញក្រៅបាទចេញក្រៅឆ្ងាយមកគ្របនេះពីបន្ទាឈើបាទស្វាលឺចេញពីស្មាត់រាស្មាត់រាទៅចូលថ្នល់ល្អមែនទែនបាទនេះឲ្យបញ្ញាអូយស្វេបានវិញវាយនៅទូលបាំងស្វេបានពីបន្ទាឈើបាទនេះលឺឲ្យបន្ទាឈើបន្ទាឈើច្រកបាំងទៅហើយអូបែកបាំងបាត់ទៅហើយបាទ
ពីបន្ទាយជើធ្ងន់ធ្ងន់បាជោធ្នោសមរាបាទឲ្យលឺឲ្យណុលណុលនេះខ្សែត្រង់បាជោស្វេអូយបាទចាំគ្នាបាទទៅហើយមកក្របឲ្យមិញបាទស្វេបានពីបាទឆ្លាំងដែរប៉ុន្តែគាត់ប្រចាំគ្នាអត់យកសេវាជើកញ្ញាបញ្ញាបានលឺបន្ទាយជើបន្ទាយជើជាប់បានស្វេបានវិញល្អមែនទែនបន្ទាយជើធ្នោឲ្យអូហូយបាយបាយបាយចូលស្វេវិញបាល់នេះចូលទៅវិញអាយ៉ាលើកទៅចូលទៅចូលមកលោអញ្ចឹងប្រិមត្តយើងបាល់នេះបានទេជើបែកបាំងបាត់ទៅហើយបាល់លើកឆ្លងទៅឆ្លងមកបាទណាគូនេះឡើងសារពីបន្ទាយជើបងប្អូនបន្ទាយជើមកចេញក្រៅបាត់ទៀតហើយបន្ទាយជើស្វាពីសមរាបាជោថ្នោអាយុយល្អមែនទែនបាល់នេះឲ្យបញ្ញាបញ្ញាទាញធ្ងន់ធ្ងន់ល្អមែនទែនវ៉ាវជោថ្នោសមរាបាល់នេះលើកឲ្យណុលណុលនេះវាយទូលបាំងអូយល្អល្បាត់ទៅហើយបន្ទាយជើបាល់ល្អល្បាត់ទៅហើយសេវាទៅឲ្យបញ្ចូលថ្នាក់បញ្ញាបាទលើឲ្យបញ្ញាអូបាទអត់ប៉ះដៃទេបាទវាយចេញក្រៅតែឯងទៅបន្ទាយជើជើណាឆ្វេងជួយបានវិញពីសមត្ថណុលណោបញ្ចូលឲ្យប៉ះស៊ីបាល់នេះឆ្លាំងលឺបន្ទាយជើបន្ទាយជើទលូបាំងទៅហើយបាល់បន្ទូប្រិមត្តយានណាបន្ទូបាល់ស្វាលលឺចេញពីបន្ទាយជើបងប្អូនណាបាទបន្ទាយជើមកមកក្រទីបញ្ចូលឆ្នក់កែបានទេអត់មានអ្នកជួយអត់មានអ្នកជួយយ៉ាយ៉ាងម៉េចចេះបាត់ប៉ាត់ភីឡេអូប៉ាត់ភីឡេអរសេវាពីសមរៈទៅវិញជួយកញ្ញាវទាជើបាលីលឺឲ្យសុបញ្ញាវាយចេញក្រៅទៅហើយបញ្ញាសេវាពីសមរៈអុយល្អមែនទែនបាទសេវីសមរៈឥឡូវនេះបន្ទូឡើង7ស្មើបាទបន្ទូ7ស្មើទៅហើយបងប្អូនណាបាទបាទបន្ទូ7ស្មើបងប្អូនប្រិមិត្តយើងបាទបន្ទូ7ស្មើបាទបងបងតាមបងបងសេវាទៅល្អមែនទេនៅចូលថ្នាក់អុកបុកគ្នាបាទដាក់សណុកបាទទៅហើយបាទបញ្ញាបញ្ញាចាប់ថ្នាក់អត់បានទេឥឡូវនេះបន្ទូ8ធ្វើការអូលីងទៅហើយបាទ8ទល់នឹង7ធ្វើការអូលីងបាទខាង5បាន8មុនណាប្រិមិត្តយើងបាទទស្សនាបន្តបាជោថ្នោអយុយបាទនេះឲ្យបនទាជើអ្នកក្រៅនោះបាជើងទៅឲ្យប្រិមិត្តយើងបាទអ្នកក្រៅបាទងួនងួនពីបន្ទាជើបាទជិញក្រៅមិញមិញបាទឡៃសិវាលើចេញមកឲ្យពីសមរាចេញក្រៅឆ្ងាយណាស់បាទសមរាបាទសិវាលើចេញពីបន្ទាជើបន្ទាជើបាទចេញក្រៅបាល់ស្វាលឹកមកជួកញ្ញាមកយុយបាទឯកែឲ្យបនទាជើបនទាជើបោះអត់ឆ្លងទេបាល់ស្វាអូយយបើជួថ្នាក់បាលឺឲ្យបនទាជើខ្សែត្រង់ខ្សែត្រង់ល្អមែនទែនបាទសវាលើកចេញពីបន្ទាយជើបន្ទាយជើទៅតាក់ភីឡេបាទនេះសវាលើកចេញពីសមរាសមរាមកតាក់ភីឡេដូចគ្នាបងប្អូនប
សិបាទទៅល្អមែនទែនបើចូលធ្នាក់បារាបាល់ស្មារាអូនស្មារាឡើងបោកបណ្ដោយបាល់នេះបងប្អូនរិមនេះបាទសិបាលីកមកហើយនៅបើជើកញ្ញាំបាល់នេះឲ្យបញ្ញាបញ្ញាបាទវាយត្រាវាល្អបាល់នេះសិបាលើកទៅឲ្យពីឆ្លាំងឆ្លាំងមកជើកញ្ញាំឆ្វេងបាល់នេះលើកឲ្យសមត្ថអរាឡើងបោកពេញសេវាពីស្មារតីបើជើកធ្នាក់បាល់លើកបន្ទាឈើអូយូជាប់បាំងណែនបន្ទាឈើមើលទីដាក់បែនរត់ផងដាក់ភ្លេងបែនផងវ៉ាវឆ្លងអូបាទបោកពេញម្ដងទៅពីស្មារតីបាទអូយសេវាមកល្អមែនទែនប្រិមិត្តមកល្អមែនទែនបាទស៊ីប្រទេសជឿបាត់ហើយមកចំពីលើខ្សែតែម្ដងមកចំពីលើខ្សែតែម្ដងឥឡូវនេះពិន្ទុឡើង13បាទបន្តគេបាទបន្តពីការដូរលេងមកឥឡូវនេះខាង5ឡើងពិន្ទុ13ទៅហើយបាទ13 13ទល់នឹង7សមាតែប្លេបាត់ទៅហើយអើយើងថាបៃណឺបៃណឺបៃណឺដាក់ផ្លែហ៎អត់ផ្លែកើតមែនបៃណឺរត់មកណាយ៉ាបាល់សវណ្ណលើកចេញពីប្រទេសឈើបាទបន្ទូ8ទល់នឹង13 8ទល់នឹង13សវណ្ណទៅហើយទងោងោចូលធ្នាក់ប៉ើងទៅក្រៅនោះអូយយបាទដល់កោហើយអីអើយអូយយបញ្ញាបញ្ញាក៏មែនទែនបាល់ឯងស្វាលើកចេញពីបាទពីបន្ទាឈើបន្ទាឈើអូយយបប៉ិតភីលេអាយយបញ្ញាលើកអូយបន្ទាឈើបាទវាយពីក្រោយទៅវិញល្អមែនទែនបាល់សិវានលើកចេញពីបន្ទាឈើបងប្អូនបន្ទាឈើទៅធ្ងន់ទៅនៅចន្លោះឆ្លងចេញក្រៅបាត់ទៅហើយបាទសិវានទៅធ្ងន់ណាស់បន្ទាឈើសិវានទៅធ្ងន់ណាស់បាទបន្ទូលឡើង10បាទ10ទល់នឹង13មែនណា10ទល់13បាល់សិវានលើកចេញពីបន្ទាឈើចេញក្រៅទៅហើយសេវាសេវានេះមកចូលថ្នាក់បញ្ញាបាទលឺឲ្យបញ្ញាបញ្ញាឡងណាស់បងប្អូនឲ្យលោតបាទលោតសំកាំងលើអាកាសបាទផ្ទះប្រអប់ពេញពេញតែម្ដងបាទពីបញ្ញាបាទសេវាលឺចេញពីបន្ទាជើងណាបាទបន្ទូ10ទល់នឹង13ហើយអូហូចេញក្រៅបាទទៀតបន្ទាជើងសម្រាប់ឲ្យយកជើងកញ្ញាំបាទបញ្ញាបញ្ញាបែកបាំងចេញក្រៅបាទលោកមកណាបាទសិវានលើកចេញពីបន្ទាឈើបាទបន្ទូ10ទៅនឹង13 10ទៅនឹង13ដោវ៉ាវតែកវិលបាត់ទៅហើយចូលធ្នាក់បញ្ញាល្អមែនទែនបាល់ឆ្នាំងលើបញ្ញាបញ្ញាវាយចូលមុខបាទវាយចូលមុខបាត់ទៅហើយអ
ានសេវាលើចេញពីបន្ទាយឈើបន្ទាយឈើទៅចេញក្រៅទៅហើយសេវាមកវិញទៅចូលធនបញ្ញាមកលើបញ្ញាបញ្ញាច្រកបានអូយសវេសវាបាទយកអត់បានទេមកសេវាទៅធ្ងោធ្ងោចេញក្រៅអូចេញក្រៅបន្តិចមែនទេនៅឡានបន្ទូលឡើង11 11ទល់នឹង13ហើយណាបាទ11ទល់13ឡាសេវាលើចេញពីបន្ទាយឈើបន្ទាយឈើទៅតាក់វិលេបាទទៅហើយបន្ទាយឈើយ៉ាងម៉េចចេះបានលោតលោតដល់ហើយបាទឡាសេវាលើមកនេះចូលធនបញ្ញាបាទលើបញ្ញាបញ្ញាអូតែត្រង់ចំនៅទស្សនាក្រៅនោះបាល់ប៉ះដៃទៀតបាល់អីមិញឡាសវ៉ាលើកចេញពីបន្ទាយឈើបន្ទាយឈើអូយអ្នកក្រៅអ្នកក្រៅឯនេះដល់កទូកសាច់ហើយអ្នកក្រៅអូយបាទបន្ទាយឈើចាប់កញ្ញាមកដល់បាត់បានទីបន្ទូលឡើង14 set point 14 set point ទៅហើយបាទ14ទល់នឹង11បាទ14ទល់11បងប្អូនប្រិយមិត្តយើងបាទ14 11បាទសេវាមកហើយចេញក្រៅទៅហើយបាទចេញក្រៅទៅហើយសមរាបាទលេខសេវាលើកចេញពីលើកចេញពីសមត្ថរាបាទអីមិញបាទអត់តន់យកទេណាចេញក្រៅបាទលេខសេវាពីបន្ទាយឈើ11ទល់នឹង10អូចូលកន្លែងណាទៀតហើយបាទសមរាចូលកន្លែងណាទៀតហើយមិញមិញអូយយបាទស្វីស្វីដល់ហើយឥឡូវបន្ទូ12 12ទៅ14ណាបាទ12ទៅ14បងប្អូនណាបាទ12 14បាទស្វីមន្តីជឿមកលេងតាមុខសុតប្រយបាទបន្ទាយឈើតើចូលឆ្នោតអត់ទៅទេបន្ទូលឡើង13 14 13 14បាទឡើងសេវាលើចេញពីបន្ទាយឈើមកគ្រាប់ទៀតបងប្អូនប្រិយមិត្តយើងបាទបន្ទូល13ទល់នឹង14ជើអាយុយបន្ទូលឡើង14ស្មើ14ស្មើបងប្អូន14ស្មើម៉ាឡេសរាលើកចេញពីបន្ទាយឈើទស្សនិកជនយើងបន្ទាយឈើបន្ទូល14ស្មើលេខបាត់តាហើយទេឈើទៀតលេខគាត់អត់យកទេបាទអត់យកទេបាទឡៃសវាលើកចេញពីបន្ទាយឈើមកណាបាទបន្ទូល14ស្មើដាល់កយអើយឡាសេវាមកហើយអូយបបញ្ញាយកអត់បានទេបញ្ញាចាប់សេវាអត់បានទេហើយឥឡូវនេះបន្ទូលឡើង15បាទខាង5ឡើង15ទៅហើយណាបាទ15ទៅឡើង14
បាទស្វាលើចេញពីសមរាបន្ទូ15 set point 15 ទល់នឹង14បាទលឿបញ្ញាបញ្ញាអូយចូលកន្លែងណាចេះវ៉ាវអូយោជួចិតណាប្រេមរជួចិតណាបាទស្វាលើទៅឲ្យពីបានទាជើចេញក្រៅឥឡូវនេះបងប្អូនយើងបាទខាងកីឡាករខាងបទីជើក៏ចេញទៅមើលសិនចូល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 កន្លែងនេះគឺជាកន្លែងដែលប្រកែកគ្នាចំជ្រុងហើយអ្នកអង្គុយនៅជិតនឹងទៀតបាទសម្រាប់តាបាចេញហើយចឹងណោះបាទសម្រាប់បាចេញក្រៅហើយមិនមែនទេឱកាសសិចលើកទី3បាទពីកីឡាករខាងបាទថ្មគោលប្រិមត្តយើងបាទឱកាសផ្ដាច់ឱកាសសិចលើកទី3បន្ទូ15ទល់នឹង14សេវាមកខ្សែត្រង់មកចូលថ្នាក់បញ្ញាមកវេក្រោយឆ្លាងឆ្លាងលើបញ្ញាឆ្ងាយបញ្ញាវៃអូចូលបញ្ញាអត់នៅទេបាទលេខក៏តាមស្មើឱកាសតាមស្មើពីបន្ទាយឈើវ៉ាវតែកលេបាត់ទៅហើយលេខស្វាមកហើយនៅជួរធ្នាក់អាយុយបានលឿនបញ្ញាបញ្ញាជួយបានស្វីបានអយូជួយអត់បានទេហើយឡានីការប្រកួតត្រូវបានបញ្ចប់ជ័យជំនះនៅតែរសាដដែលកៃឡាកខាង5ថ្មគូលកំពុងចាំទទួលជ័យជំនះទៅលើបន្ទេឈើវ៉ាវល្អមែនទែនប្រេមយើងបាទល្អមែនទែនសម្រាប់ការប្រកួតដ៏ក៏ក្រាក់ជួយចិត្តណាបាទក្រាក់ជួយចិត្តមែនទែនប្រេមយើងក៏ក្រាក់ជួយចិត្តមែនទែនបាទជាចុងក្រោយប្រេមយើងណាបាទសម្រាប់ប្រព័ន្ធនៃត្រូវការសម្រាប់កីឡាបាទជួយតេតតមកកាន់ភេទរបស់គ្នាប្រេមណាបាទបាទណាពេលនេះខ្ញុំមកសូមអរគុណមកសូមគោរពលា